ខ្ញុំជឿថាគ្រប់គ្នាសុទ្ធតែធ្លាប់ជួបរឿងបែបហ្នឹងគ្រាន់តែអ្នកខ្លះគាត់យល់ច្បាស់ថាភាគីខាងណាជាអ្នកគ្រប់គ្រងហើយអ្នកខ្លះទៀតគាត់នៅមានការសពិចសពិលដោយប្អូនម្នាក់ដែលគាត់សួរសំណួរខ្ញុំខាងលើហ្នឹងខ្ញុំជឿជាក់ថាគាត់នៅសពិចសពិលនៅឡើយរឿងពិតនៅពេលដែលយើងចាប់ផ្ដើមធ្វើឲ្យខ្លួនឯងប្រសើរជាងមុនធ្វើឲ្យអ្នកដែលគាត់អត់មានទំនុកចិត្តហ្នឹងគាត់យល់ច្រឡំថាយើងកំពុងតែផ្ចាញ់គាត់តែវាមិនមែនជារឿងដែលយើងត្រូវដោះស្រាយទៅលើភាពស្ទើរស្ទាក់នៃសមត្ថភាពរបស់គាត់ខ្លួនឯងទេបើការអភិវឌ្ឍខ្លួនរបស់យើងធ្វើឲ្យគាត់មានអារម្មណ៍ថាគាត់អត់ស្រណុកក្នុងខ្លួនអាហ្នឹងវាជារឿងរបស់គាត់គាត់ចង់និយាយដើមមើលលើមើលក្រោមថាយើងផ្លាស់ប្ដូរអត់ដូចពីមុនអីអើគាត់និយាយទៅវាដូចជាអត់ចាំបាច់មានការបកស្រាយច្រើនទេទទួលស្គាល់ថាអ្នកខ្លះគឺគាត់មានអត្តចរិតអញ្ចឹងហ្មងហើយក៏យើងអត់ចាំបាច់ទៅរកវិធីអីដើម្បីកែប្រែពួកគាត់ដែរព្រោះមិនមែនគ្រប់គ្នាសុទ្ធតែសាទរទៅលើភាពជោគជ័យរបស់យើងទេអញ្ចឹងពេលក្រោយនៅពេលដែលអ្នកដទៃគាត់ចាប់ផ្ដើមចំណែនគិតថាយើងល្អជាងគាត់បដោយតាមតែគាត់ទៅហើយកុំឲ្យរឿងហ្នឹងបញ្ឈប់យើងក្នុងការបន្តអភិវឌ្ឍខ្លួនឯងឲ្យប្រសើរជាងមុនបាយ។